បាទជំរាបសួរសូមគោរពជំរាបសួរខាងសាខា CTO របស់យើងយើងគួរសំណូមពរដល់ក្រុមហ៊ុនការដឹកការដឹកសម្រេចឯងវាអត់មានបញ្ហាឯអានេះសត្វចិញ្ចឹមដែរតែវាប្រភេទត្រីក្រឹមភាគច្រើននៅទូទាំងប្រទេសក្រុមហ៊ុនដឹកជញ្ជូនណាក៏គេទទួលដែរប៉ុន្តែអានេះវាអត់មានប៉ះពាល់ទំនិញអីខុសច្បាប់ទេអានេះត្រីហើយក៏វាអត់មានតទឹកសើមទេដែរអានេះគឺខ្ញុំដឹកមកដល់ហើយ រយៈពេល2 3ឆ្នាំនេះខ្ញុំសួរទៅក្រុមហ៊ុន CTO គឺអត់ទទួលដឹកទេសត្វត្រីចិញ្ចឹមណាប៉ុន្តែអានេះគឺកេះអញ្ចេះយើងដាក់មកយើងយកជាអីវ៉ាន់ general good ណាជាអីវ៉ាន់ទូទៅហើយខ្ញុំប្រើថា CTO ខ្លួនឯងខ្មាស់គេទៀតណាផ្ញើតែប្របន្តាមឯងគឺខ្ញុំផ្ញើច្រើនហ្មងនេះហើយឥឡូវហ្នឹងវរៈបន្តាមអីវ៉ាន់វាពេញពេញឥឡូវហ្នឹងផ្ញើពីសៀមរាបមករហូតដល់តាំងថ្ងៃ27ឥឡូវថ្ងៃនេះ29ពេលល្ងាចទៅបានទទួលហើយត្រីខ្ញុំដេកផ្លូវ2យប់ហ៎2យប់2ថ្ងៃពេញឥឡូវដល់ងាប់ឲ្យរស់ហីតែក៏ខ្ញុំអ្នកផ្ញើឲ្យតែផ្ញើមកក្រុមហ៊ុនឲ្យតែអីវ៉ាន់ហ្នឹងកុំឲ្យបាត់អីវ៉ាន់ខ្ញុំមកឲ្យតែអីវ៉ាន់អញ្ចឹងមកដល់មកវាក៏ពិតបន្តិចបន្តួចបើវាមិនអីដែរវាកាវាដាក់អីចឹងប៉ុន្តែឲ្យអាអីវ៉ាន់មកយើងមិនឲ្យក្រុមហ៊ុនសងថាវាងាប់ទេអ្នកផ្ញើអឺខាងវរៈបន្ថែមក៏គេទទួលដែរសត្វចិញ្ចឹម ប៉ុន្តែអានេះមិនមែនដូចឆ្កែមិនមែនដូចមាន់ដូចឆ្មាឯណាវាវានៅក្នុងទឹកប្រអប់វាស្រួលណាអញ្ចឹងខាង service ខ្ញុំមានសំណូមពរឲ្យខាង service បើការផ្ញើសត្វចិញ្ចឹមដូចជាត្រីក្រឹមអីចំណីត្រីចំណីអីវាអត់មានបញ្ហាអាចផ្ញើបានខ្ញុំធ្វើគួរថាអនុម័តឲ្យសាខាទទួលនេះខ្ញុំផ្ញើនៅសាខា ZTO នៅសៀមរាបវាអត់ទទួលទេគេថាហ្នឹងត្រីសត្វចិញ្ចឹមអញ្ចឹងខ្ញុំគិតថាបើយើងអត់ទទួលនឹងអីវ៉ាន់យើងកាន់តែតិចទៅតិចទៅOK នេះត្រីចិញ្ចឹមដេកផ្លូវពីរយប់ហើយវរៈធម្មវាវ៉ាន់វាច្រើនបានមកអញ្ចឹងមានអីគេនេះត្រីរស់ទាំងអស់នៅហែលហើយការច្រកថង់គឺខ្លាចត្រីគេងាប់គឺគេច្រកចិត្តចិត្តទោះបីបែកក៏បែកតែមួយថង់ទូចទូចដែរអញ្ចឹងខ្ញុំស្នើទៅខាង service គួរឲ្យក្រុមហ៊ុនខាងសាខាផ្ញើវាអត់មានបញ្ហាអីទេនេះរស់ពីរយប់បើខ្ញុំសាខាខ្ញុំឲ្យវ៉ាន់តិចតិចបើអញ្ចឹងចឹងរើសអត់ក្រុមហ៊ុនអត់ទទួលទេចប់ហើយខ្ញុំវាអត់មានអីវ៉ាន់នេះខុសច្បាប់កិច្ចពន្ធទេអានេះជារបស់ក្មេងលេងត្រីក្រឹមហើយខ្មែរយើងនៅខាងសៀមរាបនៅខាងខ្លាចផ្សេងគេចិញ្ចឹមត្រីលក់ហើយគេផ្ញើអញ្ចឹងណាខ្ញុំគួរថា CTO គួរប្រាប់សាខាឲ្យទទួលទៅព្រោះអាហ្នឹងមិនមែនសត្វចិញ្ចឹមដូចមាន់ដូចសត្វជើងគោកអីវាបាក់ដាក់វេចខ្ចប់ទេអានេះសត្វទឹកហ្នឹងស្រួលហើយទឹកក៏គេអត់មានឲ្យលិចសើមអីវ៉ាន់គេដែរបាទអរគុណហើយខ្ញុំសូមសំណូមពរខាង service គួរតែទទួលទៅសត្វចិញ្ចឹមនេះវាអត់មានបញ្ហាអីទេ។